បរិយាកាសនៅក្នុងបន្ទប់ត្រូវតែបរិសុទ្ធម៉ាស៊ីនត្រជាក់ Samsung Dry and Gold ជាមួយនឹងបច្ចេកវិទ្យា Sea Care Filter និង Virus Doctor ជួយស្រូបនិងកម្ចាត់មេរោគហ្នឹងឯងផ្ទះយើងគ្មានទៀតទេម៉ាស៊ីនត្រជាក់ Samsung Dry and Gold កាន់តែត្រជាក់សុខភាពកាន់តែប្រសើរ